សូមស្វាគមន៍លោកអ្នកមកកាន់ទំព័រកាសែត The Cambodia Daily ក្រសួងព័ត៌មានប្រមានម្ចាស់ស្ថានីយ៍វិទ្យុទូរទស្សន៍ចាងវ៉ាងសារព័ត៌មាននិងម្ចាស់គេហទំព័រផ្សព្វផ្សាយទាំងអស់ជៀសវាងដកស្រង់ខ្លឹមសារសារជាអក្សរសំឡេងរូបភាពវីដេអូពីប្រភពនានាមកផ្សព្វផ្សាយឬផ្សាយបន្តដែលនាំឲ្យប៉ះពាល់ដល់ព្រះរាជកិត្តិយសរបស់ព្រះមហាក្សត្រនិងសន្តិសុខសង្គមរដ្ឋលេខាធិការក្រសួងព័ត៌មានលោកអុកប្រាថ្នាបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍របស់ក្រសួងព័ត៌មានដែលចេញផ្សាយកាលពីថ្ងៃសុក្រម្សិលមិញថាលោករំលឹកដល់ក្រុមអ្នកសារព័ត៌មានទាំងឡាយត្រូវគោរពវិជ្ជាជីវៈគោរពកិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់បុគ្គលជាពិសេសអង្គព្រះមហាក្សត្រដែលត្រូវបានការពារដោយរដ្ឋធម្មនុញ្ញកាលពីខែកុម្ភៈកន្លងទៅនេះរដ្ឋសភាកម្ពុជាបានអនុម័តវិសោធនកម្មច្បាប់ប្រឆាំងនឹងការប្រមាថព្រះមហាក្សត្រលោកអុកប្រាថ្នាជំរុញឲ្យម្ចាស់ស្ថានីយ៍វិទ្យុទូរទស្សន៍ចាងវ៉ាងសារព័ត៌មាននិងម្ចាស់គេហទំព័រផ្សព្វផ្សាយទាំងឡាយត្រូវប្រុងប្រយ័ត្នត្រូវត្រួតពិនិត្យឲ្យបានដិតដល់និងពិចារណាថ្លឹងថ្លែងឲ្យបានម៉ត់ចត់អំពីក្រមសីលធម៌វិជ្ជាជីវៈព្រមទាំងទស្សនវិជ្ជាច្បាប់ដើម្បីជៀសវាងការផ្សព្វផ្សាយដែលនាំឲ្យប៉ះពាល់ដល់សង្គមជាតិទាំងមូលការប្រកាសវិធានការតឹងរឹងរបស់ក្រសួងព័ត៌មាននៅពេលនេះធ្វើឡើងក្រោយពីមានការចាប់ខ្លួនក្រុមអ្នករិះគន់តាមបណ្ដាញសង្គម Facebook 2អ្នកដាក់ពន្ធនាគារពីបទប្រមាថព្រះមហាក្សត្រ